មុនគាថាមហាឧត្តពូកែណា បាញ់មិនមុត បាញ់អត់ចេញ។ អានេះជំនឿមនុស្សពីបុរាណទេ ខ្ញុំប្រកាសណាបាត់មិនដឹងទេណា តែយកទៅសូត្រទៅ គេបាញ់ចេញ អានឹងធ្វើម៉េច? ប៉ុន្តែនេះជាជំនឿមនុស្សតែគេជឿទៅលើមុនណា តែហើយមុនគេថាមហោឧត្តហ្នឹង គេសូត្រថា ឧទ្ធាំងអធូនមោពុទ្ធាយៈ ឧទ្ធាំងអធូហ្នឹង គេថាបកែណា បាញ់កំភ្លើងបាញ់មិនចេញទេ។ ហើយមុនគេថាមហាឧត្តនឹងជាព្រហ្មញ្ញសាសនា បកែណា និយាយនឹងចេះនិយាយមែន។ ឧទ្ធាំងអធូនឹងដកចេញវិធករណីហ្នឹងណា មាននៅក្នុង3ដកលេខ52ដែរហ្នឹង មេតសោតហ្នឹង កន្លែងយើងនៅសោតមេតញ្ញសពលោកកស្មិមានសង្ភាវយៈអបរិមាណੰឧទ្ធាំងអធោចតរយញ្ចៈនោះ ធរកន្លែងសោតចឹងនោះហើយ។ ដល់ពីឧទ្ធាំងអធោទៅថាហ្នឹងហើយ ព្រហ្មញ្ញសាសនា បកែបាញ់មិនចេញ។ និយាយនឹងចេះតែនិយាយឲ្យរួចទៅពីមាត់ មិនដែលបានទៅរៀនថាអីក្នុងធម៌របស់ព្រះពុទ្ធនឹងឲ្យច្បាស់លាស់អីទេ។